នរំលឹកទី81ព្យាមដើមលួតនៅជឹងតជឹងលើនៅជឹងនៅជឹងតជឹងលើការអានអត្ថបទខ្លីសុបិនចន្ទ្រាពូម្នាក់សក់សក់កន្ទងរៀងកន្ត្រោដូចម៉ែកន្ទៀងគាត់ស្លៀកខោអាវកន្ទេកន្ត្រាក់គាត់យូកន្តក់ដាក់នំកន្ទន់ កន្ទ្រាំ កន្ទ្រាំនិងកន្ត្រៃដើរអន្តើចុះអន្តើឡើង អឺ គាត់ដើរស្អី អន្ត្រើតអន្ត្រើត អន្តើអន្តើខោចកន្តោចឆ្កែពូសឹកកន្ទងបោអន្តឹកអន្តឹកតាមពីក្រោយ អឺ ចន្ទ្រាចន្ទ្រាឃើញព្រាមរត់អន្ត្រាមជំពប់ដល់កន្ទោកចន្ទ្រាដួលរដើមដល់កន្ទងក្បែរទន្ទានខេតក្នុងកន្ទប់បី អទៀត ពូសក់កន្ទងបន្ទែតខ្លួនហើយកន្តក់នំកន្ទមឲ្យចន្ទ្រាឆ្កែកន្តោកន្តាក់ខំកន្តាក់នំកន្ទមចន្ទ្រាបងប្រុសចន្ទ្រាដាស់នាងឲ្យភ្ញាក់ពីសុបិន។